អញ្ចឹងខ្ញុំត្រឡប់ទៅទម្រង់ថ្ងៃប៉ះអាសមែនស៊ីធីបាទចង់ទៅអាសនលប៉ះមែនស៊ីធីនេះអ្វីដែលខ្ញុំមើលឃើញចង់ឲ្យប៉ះស្អែកហេអត់ទេខ្ញុំអត់ដែរអានេះគេហៅបើយើងនិយាយលេងចំអកលេងណាតែពិតពិតយើងដឹងគីឡូយើងដឹងសមត្ថភាពយើងយើងត្រូវការពេលដើម្បីហាត់វិជ្ជាគុណប៉ះមែនស៊ីធីនេះដូចដែលបងម៉ៅក៏ធ្លាប់និយាយណាថ្ងៃដែលដេញអាមេរិនព្រឹបគាត់និយាយក្រៅឆាកគាត់ថាសង្ស័យអាយ៉ាត់តែឈ្នះមែនស៊ីធីមែនណាបាទពីអាទិត្យក្រោយមកឈ្នះមែនបាទដោយអ្វីដែលការសង្ស័យហើយយើងអាចចាត់ទុកថាវាជាទម្រង់មួយដែលមើលទៅញាក់ផ្អើលទាំងអស់គ្នាបាទខ្ញុំអាចទទួលស្គាល់ការពិតថាវាពិតជាល្អខ្លាំងល្អជាងអាសនលទៀតលេងល្អខ្លាំងប៉ុន្តែបើសួរថាឲ្យខ្ញុំទុកចិត្តអត់ខ្ញុំនៅតែមិនទុកចិត្តដោយសារអីបច្ចុប្បន្នកីឡាករគឺវាដដែលកីឡាករដដែលវាគ្រាន់តែជាការគេហៅថាគេហៅអីគេរំដោះឬក៏បណ្ដោះមកគ្រាណាវាមិនអាចថិតថេរវាមិនមែនដូចបងនិយាយថា Man City គេឈ្នះពានហើយគេនៅតែទិញកីឡាករបន្ថែមបាទអាសនលមិនទាន់ឈ្នះពានហើយក៏នៅតែបន្តទិញកីឡាករដែរ Liverpool គេមកគេការពារតំណែងជើងឯងគេនៅចាយលុយឡើង4-500លាននៅ Summer នេះទៀតអញ្ចឹងមកមើលយើងវិញយើងកំពុងតែអញញ៉ៃកំពុងតែ suffer អញញ៉ៃផងនៅតែពិបាកនឹងទិញកីឡាករអូគាត់ថាលឺសោកក្រោកក្រោកព្រោះដំខ្ញុំជួយមើលសំឡេងហ្មងបាទបាទលឺអីណែអត់ទេបងអត់លឺទេលឺទេបាទលឺច្បាស់ទេអូទូរស័ព្ទគាត់ចូលទឹកអត់អីជាតែខ្ញុំទៅមើលការប្រកួតនៅប៉ះ Man City វិញអ្វីដែលខ្ញុំឃើញនោះគឺ Man City មិនមែនជា Man City ដូចរាល់ដងទេដូចជាMan City ធ្លាប់តែលេងអា speed គុណនឹង3គុណនឹង4ដូចយើងខាស្ដាប់ Telegram ស្ដាប់អីចឹងណាទៅពេលគាត់លេងនេះគឺគុណនឹង1ហ្មងសាមញ្ញហើយយើងមើលទៀតសោតនៅលើទីលានរបស់គាត់គឺពិតជា error ច្រើននៅតំបន់ការពារតែធ្វើឲ្យ Man U អាតាក់ទិចថ្មីហ្នឹងគឺល្អល្អមែនតើខ្ញុំសម័យត្រឡប់ទៅវិញណាបើពេលនេះមិនទាន់ដេញអាមេរិនទេប្រហែលជាប្រកួតហ្នឹងក៏ល្អមើលព្រោះកូនគាត់2នាក់បានមកវិញហើយកូនគាត់2នាក់មកវិញហើយថ្ងៃហ្នឹង Maguire ក៏មកវិញដែរចឹងកីឡាករគាត់គឺពេញដដែលហ្នឹងឃើញទេស្របពេលដែលខ្សែការពារ Man City ទៅអស់បាទអញ្ចឹងក៏នៅតែអាចមាន credit ប៉ុន្តែមិននិយាយនេះមិនមែនមិនឲ្យ credit ទៅ Carrick ទេឲ្យព្រោះបើត្រឡប់ទៅវិញខ្ញុំបាននិយាយថាចំណាយពេល7ថ្ងៃតម្រាំទៅរើសយក Carrick ហ្នឹងមកទៅពិចារណាអញ្ចឹង Carrick នេះគឺជាការពិចារណាមួយក្នុង plan ដ៏វែងឆ្ងាយត្រឡប់ទៅតម្រង់វិញមិនឆ្លៀតចូលតម្រង់គឺល្អទាំងអស់ល្អទាំងការពារទាំងបំរើជាពិសេសគឺប្រយុទ្ធដែលគេមិនដាក់ Sesko គេដាក់ Bamu ហ្នឹងណាគ្រាន់តែដាក់មកខ្ញុំបាននិយាយជាមួយលោកគ្រីពេលឡាយខ្ញុំថានេះជាទម្រង់ counter attack គឺ counter attack ខ្លាំងយកមែនតើមកហើយវាជាជំនាញរបស់ Bruno ការចំនួនមាន Greenwood ចំនួនមានRashford គឺការបាញ់របស់គាត់ណាបាញ់អញ្ចឹងគុណភាពដែលគាត់បាញ់មកនេះគឺមាន Mbamu មាន Duku ខាងស្ដាំមានអាម៉ាត់ហ្នឹងគឺក៏ប្រកែក្នុងការ control បានបងក៏បានតម្លាក់ line up មកហើយក៏មានបងប្អូនគាត់ចូល comment បងមិននិយាយថាក្បួននឹងល្អណាព្រោះប្រយុទ្ធនៅខាងលើប្រសិនបើត្រូវការដូរកីឡាករទៀតណាគេទាញតគ្នាដូរទម្រង់442ក៏ទាញបានបាទគាត់ឃើញមកប្លែកព្រោះពួកគាត់ត្រូវការអមមូនេះជាកីឡាករដែលចេះតម្លាក់មកយកបាល់បើយើងមើលក្នុងអាគេគួរឲ្យលើក្តារបតដែលគេបង្រៀនណាអមមូតម្លាក់មកគេមានការបដាក់ជើងគ្នាជាមួយនឹង Maguire ជាមួយ Bruno ហើយ Bruno បាញ់ទៅឆ្វេងស្ដាំឯងអានេះបើយើងមើលហើយខ្ញុំត្រឡប់ទៅមួយទៀតទម្រង់ counter attack នេះអានេះដែលយើងបារម្ភឯងយើងបារម្ភគាត់អាចនឹងដើរតាមកន្លង Ole Gunnar Solskjaer counter attack ដូចគ្នាល្អដូចគ្នាប៉ុន្តែពេលដែលគាត់ counter attack នេះប៉ះតែក្រុមដែលគេ attack គាត់ទេបើមានប្រសិទ្ធភាពរបស់គេមិន attack គាត់ទេដូច Solskjaer បើថាគេលេងទប់គាត់កាលហ្នឹងគាត់លេងអត់ឈ្នះ Crystal ទេបានត្រឹមស្មើដឹងហើយជំនាន់ Crystal លេងមុន Patrick Vieira ដឹកនាំគឺលេងបាល់សុំតែមួយស្មើឯង Crystal ពីមុនណាមិនមែនដូចជំនាន់លោក Glasner ទេអញ្ចឹងប៉ះក្រុមល្មមគឺគាត់អត់មើលទៅអត់ខ្លាំងទេដោយសារគេក៏ចាំត្រង់គាត់ក៏ចាំត្រង់គេដូចយើងមើលបដាចឹងអាហ្នឹងវាបែបហ្នឹងអញ្ចឹងខ្ញុំរងចាំមើលថាគាត់ប៉ះក្រុមល្មមតើគាត់អាចនឹងប្រើអាយុទ្ធសាស្ត្រសង្គ្រប់របស់គាត់ហ្នឹងបានទៀតអត់ជាពិសេសការប៉ះ Arsenal នៅថ្ងៃអាទិត្យនេះយើងរងចាំមើលហើយមានក្តីរំពឹងធម្មតារំពឹងវារំពឹងក៏ប៉ុន្តែទីមួយទឹកដីរបស់គេគេសង្គ្រោះថ្មិញដើម្បីឈ្នះយកពិន្ទុស្ដាយដែរអាសនលមិនព្រមឈ្នះ Nottingham Forest ពេល Man City ចាញ់អាហ្នឹងក៏យើងមើលទៅឃើញថាអូវាបែបហ្នឹងជាផែនការបែបននខ្មៅមួយដែរវាបែបហ្នឹងអញ្ចឹងថ្ងៃប៉ះនិយាយមែនណាកាន់បន្តិចសៅអាទិត្យនេះកូនបោះគូតខោទាំងអស់អូរត់ថា Man City ហ្នឹងមិនធ្ងន់ស្មើ Man City ធ្ងន់លើធ្ងន់បាទដូច Liverpool ថ្ងៃប៉ះ Man U អញ្ចឹងដូចគ្នាហើយអ្នកណាមិនរំពឹងបាទបោះគូតខោហោអ្នកខ្លះគេអត់ហ៊ានលេងគេលេង over under បាទ over អីហ្នឹងណាឆ្លៀតអាដកបាល់អសើអត់ដឹងមូលហេតុបោះគូតខោមួយទៀតគេថាបោះគូតខោលើគូតខោអាហ្នឹងដកដែលបាល់ដកខ្ញុំមកនិយាយនេះខ្ញុំបាល់ការដកមួយគ្រាប់បោះម៉ាស៊ីនមកហ្នឹងណាឥឡូវវាអត់មានប្រយោជន៍ទេណាតែតិចទៀតទៅអាមួយគ្រាប់ហ្នឹងអាចនឹង Man U លិចនឹងដែតដោយសារមួយគ្រាប់ហ្នឹងបើរាប់ទៅបើសិនជាឲ្យគេនឹងបន្ទោស Anthony Taylor ឬក៏កន្លែង offside ហ្នឹងឧទាហរណ៍ថាត្រូវលេង Champions League ឯខ្វះអាមួយគ្រាប់ហ្នឹងគឺធ្ងន់ហ្មងគឺកន្លែងហ្នឹងយើងឥឡូវគិតថាមិនអីទេតែតិចទៀតអាចនឹងអីអញ្ចឹងកន្លែងហ្នឹងគឺអាចថាមានការទាញគ្រាប់មួយដែរដែលមិនចូលទៅ over ណាបាទបាទបងបញ្យលប្រាប់បងប្អូនដែលជាអ្នកស្នេហាវិនិយោគបន្តិចបាទថ្ងៃហ្នឹងមិនបាននិយាយបងនិយាយថាបោះគូតខោលើបោះគូតខោរឿងគ្រាន់តែតកន្លះមាននៅក្នុងក្រុមសុបសៀងបងមួយបងហួរបាទខាងព្រឹទ្ធាចារ្យខាងកោះធំបាទគាត់ថាម៉ៅបង fan អាសនៈផ្កាប់មុខនៅពេលដែល Man City ហ៊ានតយ Man U កន្លះតិចចាសាច់បាល់គេនិយាយថាការតកន្លះគឺជាការលេងសមត្ថភាពដែលស្មើគ្នាបានក្រុមនឹងតកន្លះកន្លះបុកមួយខាងក្រុមនឹងមានទឹកមាត់លេប 60% មួយមានប្រមាណហ្នឹងក្បួនវិនិយោគគាត់បញ្យល់អញ្ចឹងបងក៏តថាបងតែ Man City គេពេញជើងល្អគេទិញកីឡាករល្អហើយ Man U គួរតែតយ Man U យ៉ាងតិចក៏បានកន្លះបុកមួយមកគ្រាប់ដែរបងគាត់ថាសាច់បាល់នេះគួរឲ្យសង្ស័យគូនេះបងអត់លេងខ្ញុំភ្ញាក់ផ្អើលដែរបាទបងអត់លេងហើយគាត់ក៏បញ្យល់ថាបងប្អូនបើលេងយក over ទៅបោះគូតខោទៀត2កន្លះមិត្តភក្តិខ្ញុំមួយក៏សួរថាតើប្រមាណសែនប្រមាណទេខ្ញុំថាកន្លះគេថាចង់ដាក់បន្តិចខ្ញុំថាអត់ស្រួលទេគេខ្ញុំព្រោះខ្ញុំថាវាមិនដែល Man City ប៉ះ Man U តកន្លះវាមិនអាចពីដើមសិតតែកន្លះបូក1ពេលខ្លះ1បូក1កន្លះក៏មានដែរធ្ងន់ណាស់គួរតែត1ឬក៏1បូក1កន្លះដោយសារតែ Man U ទី1វល់តម្រង់វល់គ្រូវល់អ្នកគ្រប់គ្រងគ្រូថ្មីមិនមែនដឹកនាំបានមួយខែណា3ថ្ងៃ2ថ្ងៃកន្លះគេទៅសេ2ថ្ងៃ3ថ្ងៃចុះវាច្រើន3ថ្ងៃចុះអញ្ចឹងវាគឺជារឿងមួយគួរឲ្យសង្ស័យគាត់បញ្យល់ប្រាប់ដែរណាបងខ្ញុំទទួលស្គាល់តែខ្ញុំនៅតែមិនអស់ចិត្តបាទគីឡូមេលេងល្បិចទេបងក៏តបងតិចមេលេងអាល្បិចចិត្តសាស្ត្រលើចិត្តសាស្ត្រទេគាត់ថាម៉ែចាំមើលបាល់នឹងវាគួរឲ្យសង្ស័យបាទគាត់តែចេញ line up មកពុបជុំខ្សែការពារអាក្អូនណាមិនដែលឃើញមុខមកចូលលេងបាទហើយដល់ពេលខ្សែការពារថ្មីទាំងអស់ហើយខុសរ៉ូលទាំងអស់មានខុសសនៅយកមកលេងកណ្ដាលជាមួយនឹងអាកេក៏មិនសូវជាកណ្ដាលប្រចាំឆ្វេងហើយមើលទៅវាផុយស្រួយហើយពេលដែលបាល់អាគ្រាប់ទី3ហ្នឹងណាបងនេះហើយមើលបដាល់ទុកសិនឯងមើលបាល់សិនព្រោះដាក់ទូរស័ព្ទហ្នឹងណាដល់ពេលកាត់អីកុំកាត់ឲ្យក្រោមក្រោមគូណាអសើកុំកាត់ឲ្យកាត់លើកាត់អស់លើមែនឥឡូវកាត់ឲ្យមកមកប៉ែនចូលមកអបសាបងក៏ពុកបងទៅថតវីដេអូទុកហ្នឹងហ្នឹងបាន3-0ដែរហើយយើងជឿដល់គ្មានគ្រាប់តទេទេព្រោះដល់នាទី9ហ្នឹងថតទៅលោដកហីដកបងនិយាយថាបាល់ហ្នឹងអត់មានទៅអសើដល់ពេលចង់ចេះអសើចាប់មែនគឺទៅមើលអាបងទៅមើលអាវ៉ាគេម៉ែអើយជំនួបធំគេមិនដែលដាក់កាមេរ៉ាបែប digital អាតុក្កតាមួយប្លង់ហ្នឹងចោលទេអាហ្នឹងទាញដៃទាញកាមេរ៉ាគេអន់ណាក៏មាន5ប្លង់6ប្លង់ដែរពីព្រោះជំនួបធំវាមិនមែន Man U Burnley ប៉ះលីតទេដាក់មួយនោះបាទ VAR គេមិនដែលដាក់មួយចឹងហើយក៏គេមិនដែលដាក់តុក្កតាចឹងដែរអានេះដាក់ពីប្លង់មើលមើលដូចជាប្លង់ចេះនេះយើងចេះវាមិនមែនចេះទៀតវាទៅចេះបាទហើយចាប់ដឹងចាប់រោមដៃរកមើលឃើញមែនហ្នឹងមកប្លង់ពុកបិទចោលណានេះហើយគឺជាលក្ខណៈគេហៅថា Messi under ខ្ទេចអត់ឲ្យ over បើមកគ្រាប់ហ្នឹងមែនយូសចូល over បាទអញ្ចឹងគេដកដោយគ្មានហេតុផលគឺសម្រាប់គេបោះគូតខោគេបិទផ្លូវគាត់ថាកូនចាញ់អា Man City មួយហើយបិទផ្លូវក៏បិទឲ្យឈ្នះ over ទៀតអាហ្នឹងហើយយើងទៅមើលរូបភាពសារឡើងវិញវាមិនដែលម៉ែអាណាបាល់ជំនុំធំដាក់ VR បាត់តុកតាតែមួយហ្នឹងទេអាហ្នឹងសេរីបានតាសេរីនេះលៀនដៃលៀនជើងគួរតែត្រូវមានប្លង់នេះប្លង់នេះដូចជាបងនិយាយស្អុយបំផុតឲ្យ3ប្លង់ចុះតាមពិតគេមាន5ប្លង់ប៉ុន្តែបងឲ្យស្អុយបំផុត3ប្លង់ចុះនៅស្ប៉ាញចាប់ស្អាតណាគេប្រើ 4K ហើយចាប់ស្អាតអញ្ចឹងបានថានេះហើយគឺជាវាំងននខ្មៅបងប្អូនជឿមិនជឿមិនហ្នឹងទេខ្ញុំនិយាយតាមអារម្មណ៍ខ្ញុំទេបាទនេះក៏បងប្អូនស្ដាប់ដោយពិចារណាខ្លួនឯងដែរពីព្រោះយើងស្ថិតនៅក្នុងអារម្មណ៍អញ្ចឹងវាច្រើនដងអត់ទេបញ្ជាក់ស្ដាប់ដោយពិចារណាហើយស្ដាប់ឲ្យចប់កុំស្ដាប់ត្រឹមមួយពាក្យដែលមិនពេញចិត្តហើយបិទឈប់ស្ដាប់ហើយខឹងប៉ុណ្ណឹងស្ដាប់អាកតុយគេបកស្រាយក្បាលគេនិយាយនឹងផងពេលខ្លះភ្លេចអាកន្លែងហ្នឹងណានិយាយថាលេខដងម៉ៃនិយាយកន្លែងណាមិនពេញចិត្តអូខេនិយាយទៅអារម្មណ៍ឲ្យចាំចាប់កន្លែងហ្នឹង តែឈប់មើល live ឈប់មើលវីដេអូបិទចោលបាទ បាទបាទ យ៉ាងហ្នឹងពិបាកចឹងខ្ញុំតមកវិញការប៉ះ Man City នេះវាជាយល់ខ្ញុំនៅនិយាយចឹងបើសិនជាលោក Jason គាត់គាត់ត្រឡប់ទៅអាទិត្យមុនខ្ញុំខ្ញុំខឹងប៉ុន្តែខ្ញុំថាបើជ្រុលតែលោក Jason វាគាត់គាត់ចង់ប្រើអំណាចសូមប្រើអំណាចឲ្យវាជោគជ័យក្រោមមនុស្សដែលនៅខាងក្រោមគាត់ បាទ Carrick នេះក៏មនុស្សមានមហិច្ឆតាដែរកុំឃើញគាត់មកនេះគាត់មកអត់ធ្វើអីគាត់ធ្វើតាមលោកលោក Jason មកប៉ុន្តែអនាគតទៅតែគាត់មាននឹងណគាត់អីក៏គាត់មានមហិច្ឆតាគាត់ចង់បានអីជារបស់ខ្លួនគាត់ដែរ ត្រូវហើយ អឺហើយគាត់អ្វីដែលពិសេសដូចខ្ញុំនិយាយអញ្ចឹងគាត់ជាបំរើកណ្ដាលគាត់យល់ពីតំបន់កណ្ដាលច្រើនជាងអ្នកដែលគ្រូមិនមែនជាតំបន់កណ្ដាលអញ្ចឹងខ្ញុំសប្តាហ៍មុនខ្ញុំពិតជានិយាយមែនបើបងប្អូនចាំចាប់ខ្ញុំអាហ្នឹងទៅមើលទៅខ្ញុំថាគាត់មានវិជ្ជមានឬតំបន់ល្អគឺគាត់ជាខ្សែបម្រើកណ្ដាលគាត់បង្រួបបង្រួមបាន។